ប so, ្រិមត្តជាទីមេត្រីទីបំផន់សកលអតសញ្ញាណជនរងគ្រោះដែលត្រូវគេសម្ລັບអាកោយកទៅដុតចោលនៅចំការជេងហើយសពនារីរងគ្រោះដែលត្រូវបានជន់មិនស្គាល់មុខអាកោសម្ລັບយកមកຕົមលែកចោលរួចដុតនៅក្នុងចំការជេងនៅផ្លូវ73ភូមិនិគមលើខុំស្រឡប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំកាលពីថ្ងៃទី4ឧសភា2023ពេលនេះបានរកឃើញសាច់ញាតិហើយតាមការបញ្ជាក់របស់សាច់ញាតិ នារីរងគ្រោះដែលបានបាត់បង់ជីវិតខាងលើនេះមានឈ្មោះថាណាតថៃណាអាយុ14ឆ្នាំរស់នៅភូមិប្រីកុយឃុំប្រីកុយស្រុកកំពង់ស្វាយខេត្តកំពង់ធំនឹងបានបាត់ខ្លួនតាំងពីថ្ងៃទី24ខែមេសាឆ្នាំ2023មកម្ល៉េះគណៈពេលនេះសមត្ថកិច្ចកំពុងធ្វើការស៊ើបអង្កេតបន្តនៅក្នុងករណីនេះដើម្បីស្វែងរកជនបងកចានេះគឺជាមុខមាត់របស់ជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតយ៉ាងអណោនយធមែនទែនត្រូវគេអាគមស្លាប់ហើយ យកមកបោះចោលក្នុងចម្ការចេករួយក៏ដុតចោលថែមទៀតដោយប្អូនតើបតាំងមានអាយុ14ឆ្នាំនោះទេហើយមិនដឹងថានូណាគឺជាហេតុករហើយសមាគមកម្ពុជាតែធ្វើការសើបអង្គែដោយចាប់ជន់ល្មើសឲ្យបានចាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចេក Subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា